លោកបណ្ឌិតយ៉ាងពៅស្នើឲ្យសាលាអន្តរជាតិទាំងអស់នៅកម្ពុជាត្រូវតែបណ្ដុះបណ្ដាលភាសាខ្មែរជាចាំបាច់លោកបណ្ឌិតយ៉ាងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាបានសំណូមពរឲ្យសាលាអន្តរជាតិទាំងអស់នៅកម្ពុជាត្រូវតែបណ្ដុះបណ្ដាលភាសាខ្មែរជាចាំបាច់ជាមួយគ្នាលោកក៏បានជំរុញឲ្យក្រសួងអប់រំយុវជននិងកីឡាគួរតែមានលក្ខខណ្ឌមួយនេះសម្រាប់ឲ្យសាលាអន្តរជាតិអនុវត្តហើយក្នុងករណីមិនធ្វើតាមសំណើក្រសួងអប់រំមិនត្រូវផ្ដល់អាជ្ញាប័ណ្ណដល់សាលាអន្តរជាតិទាំងនោះនោះទេខ្ញុំសំណូមពរសាលាអន្តរជាតិនៅកម្ពុជាត្រូវតែបណ្ដុះបណ្ដាលភាសាខ្មែរជាចាំបាច់បើរៀននៅបរទេសអូខេធ្វើម៉េចទេអាហ្នឹងនៅបរទេសប៉ុន្តែនៅកម្ពុជាក្រសួងអប់រំត្រូវតែតម្រូវឲ្យគាត់រៀនភាសាខ្មែរមានកម្មវិធីភាសាខ្មែរជាចាំបាច់បើមិនអញ្ចឹងបាទកុំឲ្យអាជ្ញាបានទៅតែយើងម្ចាស់រដ្ឋឯងយើងម្ចាស់រដ្ឋតើមិនគេមកបង្កើតរដ្ឋក្នុងរដ្ឋយើងឯណាអត់មិនបានយើងអត់មានសិទ្ធិអំណាចមិនមានសិទ្ធិណាទេនិយាយចឹងគឺមិនត្រូវអត់ទទួលយកទេស្ដាយអនិតភាសាជាតិយើងយើងទៅល្ងទៅទាំក្មេងសរសេរខុសក្នុងបណ្ដាញសង្គមបណ្ដាខ្លួនឯងបានគិតខ្លួនឯងសរសេរខុសដែរខ្លួនឯងខុសមកកណោឲ្យគេអត់រៀនខ្មែរផងណាអានឹងយើងខុសធំផុតអញ្ចឹងបានខ្ញុំតែនិយាយក្នុងសារព័ត៌មានក៏ដូចបណ្ដាញសង្គមផ្ទាល់ខ្លួនខ្ញុំដែរថាចិត្តតែបន្ទោសក្មេងខុសអាខ្លួនឯងខុសអត់មើលអីបន្ទោសក្មេងស្អីបន្ទោសយុវជនអាខ្លួនឯងនាំយុវជនខុសសោះពីមុនមកសាយសារមានដឹកដៃយុវជនទៅផឹកហុចបន្ទោសយុវជនផឹកច្រើនអាខ្លួនឯងដឹកដៃគ្នាទៅផឹកសោះក្នុងសន្ទរកថាកន្លឹះស្ដីអំពីភាសាវិជានិងភាសាខ្មែរនៅក្នុងយុគសម័យបញ្ញាសម្បនិមិត្តលើកទី1នៅថ្ងៃទី29ខែសីហាឆ្នាំ2024នេះលោកបណ្ឌិតបានអំពាវនាវឲ្យសាធារណជនទាំងអស់ប្រើប្រាស់ភាសាជាតិឲ្យបានត្រឹមត្រូវជាពិសេសគឺការសរសេរសូមស្ដាប់ប្រសាសន៍លោកបណ្ឌិតទាំងស្រុងជំរុញឲ្យការប្រើប្រាស់អក្សរវុឌ្ឍិឲ្យបានត្រឹមត្រូវបាទអញ្ចឹងអ្នកនៅក្នុងសាលនេះសូមជួយប្រាយត្រូវដំបូងគេឲ្យប្រហែល100អ្នកជាងប្រាយត្រូវហើយមិនពិបាកនឹងត្រូវទេហើយដើមរិទ្ធហ៊ានសង្ឃុំនៅទីនេះគាត់បានធ្វើអា F បច្ចនានុក្រមអត់បានចាស់វាយនានុក្រម2022នោះមាន F ហ្នឹងតា40000ពាក្យជាងសង្ស័យទៅមើលប្រហោះទៅខុសអេឌីតកែកុំខឹងគេបើគេខមមិនថាខុសហើយពាក្យនោះខ្ញុំគេបានឲ្យតែគេខមមិនមកទេខ្ញុំចូលអេឌីតកែវិញហើយ comment នៅក្នុងនឹងតំងក៏បានដែរមិនបាច់ខាអៀនផ្សាយតាម Messenger ខ្លះខ្ញុំអៀនទេខ្ញុំអៀនទេកែកំហុសមិនអៀនហ្មងបាទលើកលែងតែយើងមិនកែអានឹងបន្តខុសទៀតចឹងចូលរួមទៅសរសេរឲ្យត្រឹមត្រូវពីព្រោះយើងផុសទៅទីហោថាជាផ្សេងជនដែលល្បីមានឥទ្ធិពលក្នុងសង្គមអ្នកកំ plain ក្តីអ្នកកំ plain សរុបពោជាងគេហ្មងអ្នកកំ plain អ្នកចម្រៀងល្បីល្បីទៅកាលប្រើភាសាទៅណាយណៃនោះតែគេតាមទៅយុវជនមានដឹងអីគាត់ក្មេងៗក៏តាមស្មានអាហ្នឹងត្រូវហើយជួយតម្រង់គ្នាអនិច្ចកុំចេះដាក់ចោលមុខមករៀនវិទ្យាធិការគាត់ដាក់ជួយវិទ្យាធិការធ្វើហើយធ្វើជាប្រចាំហ្នឹងគួរបញ្ជាក់ថាបើតាមសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានស្នើដល់សាលាអន្តរជាតិនានានៅក្នុងប្រទេសកម្ពុជាទាំងអស់ត្រូវពង្រឹងកម្មវិធីសិក្សាភាសាខ្មែរសិលធម៌និងទំនៀមទម្លាប់ពីកម្រិតមត្តេយ្យសិក្សាដល់ថ្នាក់ទី12សំណើរបស់សម្ដេចនេះធ្វើឡើងបន្ទាប់ពីសម្ដេចបានមើលឃើញថាកូនខ្មែរដែលសិក្សា
សានៅសាលាអន្តរជាតិខ្សោយការយល់ដឹងអំពីខេមរៈភាសានិងមិនសូវយល់ដឹងអំពីសិលធម៌និងទំនៀមទម្លាប់របស់ខ្មែរក្រៅតែពីបារម្ភរឿងកូនខ្មែរដែលសិក្សានៅសាលាអន្តរជាតិមិនចេះអក្សរខ្មែរហើយនោះសម្ដេចធិបតីហ៊ុនម៉ាណែតបានបង្ហាញការព្រួយបារម្ភរឿងកូនខ្មែរលែងយល់អំពីសិលធម៌និងទំនៀមទម្លាប់នៃការរស់នៅរបស់ខ្មែរផងដែរនេះបើតាមការបញ្ជាក់របស់សម្ដេចក្នុងឱកាសអញ្ជើញប្រកាសសមាជិកភាពក្រុមប្រឹក្សាអភិបាលអណត្តិថ្មីនិងប្រគល់បានសរសើរគ្រូឆ្នើមប្រចាំឆ្នាំ2022ដល់លោកគ្រូអ្នកគ្រូបុគ្គលិកអប់រំនិងសហព័ន្ធសេវាអប់រំនៅកម្ពុជាកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2023